ក្រុម Manchester City ត្រូវប្រកួតជាមួយនឹងក្លឹបបាល់ទាត់ Tottenham Hotspur បានឡើងទៅឈរនៅលើកម្ពូលតារាងលីកកម្ពូលអង់គ្លេស Premier League សប្តាហ៍ទី8ដោយមាន20ពិន្ទុស្មើជាមួយនឹងក្រុមកំភ្លឹងធំ Arsenal ខណៈដែលពួកគេបានបង្កើតកំណត់ត្រាថ្មីក្នុងរដូវកាលនេះក្រុមបាល់ទាត់ Monkside Tottenham Hotspur បានឡើងឈរកម្ពូលតារាងលីកអង់គ្លេស Premier League ដោយរកបាន20ពិន្ទុស្មើជាមួយនឹងក្រុម Arsenal ជាមួយការបង្កើតកំណត់ត្រាថ្មីនេះរដូវកាលនេះខណៈក្រុម Manchester City ក្រៅស្គាល់កាចាញ់បានធ្លាក់ទៅឈរនៅលេខ3មាន18ពិន្ទុនិងក្រុមលីវើពូលឈរនៅលេខ4រកបាន17ពិន្ទុក្តិតត្រឹមសប្តាហ៍ទី8ជើងទី1ឱកាសឡើងចូលកម្ពូលតារាងរបស់ក្លឹបស្ពឺកើតឡើងក្រោយពេលពួកគេបានព្យាយាមយកឈ្នះប្រកួតក្រៅទឹកដីទៅលើក្រុមលូតុនថុន1-0ទោះមានសមាជិកតែ10នាទីលើទីលានពីការធ្វើបានដោយក ਲਾ កកខ្សែការពារកម្ដាល මැ គីវិនដេវិននៅនាទី52 ជាមួយជ័យចំនួននេះបានធ្វើឲ្យក្រុមស្ពឺបង្កើតនៅកំណត់ត្រាមួយក្នុងលីកព្រីមលីក2023-2024មុនពេលវេលាឈប់សម្រាប់អន្តរជាតិក្នុងការឈានទៅឈរនៅកម្ពុលតាំងលីកនេះລະດកាននេះដែលស្ថិតក្រោមការដឹកនាំដោយលោកអេងផកកលូដែលដឹកនាំមិនស្គាល់ចាញ់នោះទេចំណោម8ប្រកួតក្នុងលីក